ថ្ងៃទី25ខែ5 2024អនុវត្តសកម្មភាពអ្វីដើម្បីធ្វើការផ្លាស់ប្ដូរជីវិតរបស់យើងចាសសួស្ដីអ្នកនរគ្នាថ្ងៃនេះគឺមកទៅជ័យគ្នាអំពីចាសគឺថ្ងៃដែលមានធម្មពលគឺថ្ងៃទី25ខែ5 2024ចាសអញ្ចឹងនៅក្នុងថ្ងៃនេះផងដែរគឺយើងមានចាសចំនួនលេខចាសដែលមានលេខ2ច្រើនហើយនិងលេខ55ចាសអញ្ចឹងនៅក្នុងថ្ងៃដ៏មានធម្មពលនេះដែរគឺជាថ្ងៃចាសដែលយើងគួរតែធ្វើការផ្លាស់ប្ដូរអ្វីៗថ្មីៗនៅក្នុងជីវិតរបស់យើងអញ្ចឹងយើងអនុវត្តនៅសកម្មភាពដែលខ្ញុំនឹងខ្ញុំចែកលេខអ្នកនរគ្នានៅក្នុងការផ្លាស់ប្ដូរចាសរឿងចំនួន3ដែលធ្វើឲ្យយើងបានមានអ្វីដែលថ្មីៗជាមុនចាសអញ្ចឹងទីច្រើនយើងតែងតែចង់បាននៅលទ្ធផលថ្មីក៏ប៉ុន្តែការអនុវត្តរបស់យើងគឺនៅចាស់ដដែលយើងទៅលាប់របស់យើងនៅចាស់ដដែលអញ្ចឹងហើយគឺយើងមិនអាចទៅរកនៅលទ្ធផលថ្មីបានទេប្រសិនបើយើងនៅតែអនុវត្តនៅសកម្មភាពដដែលចាពីមុនចាអញ្ចឹងខ្ញុំចែកម្ដងអ្នកនរគ្នាទៅនឹង3នៅក្នុងការដែលយើងធ្វើការផ្លាស់ប្ដូរទៅរកអ្វីដែលថ្មីជាមួយនឹងថ្ងៃដែលមានធម្មពលនេះជំរុញឲ្យអ្នកនរគ្នាទទួលបាននៅការផ្លាស់ប្រែជាថ្មីចាពីព្រោះថានៅក្នុងថ្ងៃទី25ខែ5ចាអញ្ចឹងយើងមានលេខ55លេខ55អ្នកនរគ្នាដឹងហើយថាគឺជាលេខ angel number គឺជាលេខចាគេហៅថាផ្លាស់ប្ដូរជីវិតចាអញ្ចឹងប្រសិនបើអ្នកនរគ្នាបានឃើញលេខ55ដោយចៃដនគឺអ្នកនរគ្នានឹងមានការផ្លាស់ប្ដូរនៅស្ថានភាពអ្វីមួយដែលថ្មីនៅក្នុងជីវិតរបស់អ្នកនរគ្នាគឺអ្នកនរគ្នាអាចនឹងបញ្ចប់នៅស្ថានភាពផ្សេងផ្សេងដែលអ្នកនរគ្នាកំពុងតែមានហើយទៅរកស្ថានភាពថ្មីថ្មីបាទអ្នកនរគ្នាឃើញលេខ55នោះគឺតិចចាការផ្លាស់ប្ដូរគឺតិចតែបើសិនជាអ្នកនរគ្នាឃើញលេខ55នោះកាន់តែច្រើនការផ្លាស់ប្ដូរនៅក្នុងជីវិតរបស់យើងនឹងមានទំហំកាន់តែច្រើនចាចាអញ្ចឹងអ្នកនរគ្នាមានការផ្លាស់ប្ដូរអីខ្លះចាគឺសង្កេតមើលខ្លួនយើងប្រសិនបើអ្នកនរគ្នាឃើញ555អ្នកនរគ្នាអាចបញ្ចប់នៅបំណុលរបស់អ្នកនរគ្នាចាដែលជាបើសិនឃើញតូចអាចបញ្ចប់បំណុលតូចរបស់អ្នកនរគ្នាបានចាអញ្ចឹងស្ថានភាពរបស់យើងត្រូវផ្លាស់ប្រែឬមួយក៏អ្នកនរគ្នាបានអនុវត្តបញ្ចប់នៅចារបាយការណ៍ប្រចាំឆ្នាំក៏ដូចជាចាសកម្មភាពការងារអីផ្សេងផ្សេងដែលអ្នកនរគ្នាអនុវត្តចប់សពគ្រប់ហើយធ្វើការផ្លាស់ប្រែទៅរករឿងដែលថ្មីឬមួយក៏អ្នកនរគ្នាផ្លាស់ប្ដូរចាស្ថានភាពអ្វីផ្សេងផ្សេងលើសពីនេះចាអញ្ចឹងនៅក្នុងការអត្ថន័យនៃលេខ55នេះគឺមានច្រើននៅក្នុងការផ្លាស់ប្ដូរជីវិតរបស់យើងដែលធ្វើឲ្យយើងគឺចូលទៅក្នុង alignment ឬមួយក៏ចូលទៅដល់គោលដៅនៃសេចក្តីប្រាថ្នារបស់យើងអញ្ចឹងអ្នកគ្រូចែករំលែកអ្នកនរគ្នាចាទៅនឹង3ចា3យ៉ាងដែលយើងតែត្រូវធ្វើការផ្លាស់ប្ដូរនៅក្នុងថ្ងៃនេះឲ្យមានធម៌ពលជីវិតរបស់យើងចាអញ្ចឹងទី1គឺអ្នកនរគ្នាផ្លាស់ប្ដូរនៅទម្លាប់ចាស់ចោលចាអញ្ចឹងគឺយើងត្រឡប់ទៅរកទៅមើលអ្វីដែលយើងធ្លាប់មានពីមុនដែលជាទម្លាប់មិនល្អចាអញ្ចឹងទម្លាប់មិនល្អដូចជាការគេងត្រមួកចាការដែលមិនបានហាត់ប្រាណចាការដែលយើងទម្លាប់ផឹកស្រាចាការដែលយើងចូលចិត្តគ្រឿងញៀនការដែលយើងចូលចិត្តការដើរហើយជប់ពលុបជួបជុំមិត្តភ័ក្តិជារៀងរាល់ថ្ងៃផឹកស៊ីចាការដែលយើងខ្ជិលចាអញ្ចឹងគ្រប់យ៉ាងដែលជាទម្លាប់មិនល្អគឺมันអាចធ្វើឲ្យយើងទៅរកសេចក្តីប្រាថ្នាបានទេអ្នកដែលជោគជ័យគឺគេប្រឹងប្រែងខ្លាំងចាជាទីបំផុតចាអញ្ចឹងដោយការសន្សំដោយការព្យាយាមចាទើបគេមានបញ្ញាស្មារតីទើបគេមានធម៌ពលទៅរកគោលដៅសេចក្តីប្រាថ្នាគឺគេចង់មានចង់បានគឺគេប្រឹងរកស៊ីតិតតាំងពីបាតដៃទៅទីទៅប្រឹងប្រែងរហូតដល់គេបានក្លាយទៅជាសទ្ធីចាអញ្ចឹងការប្រឹងប្រែងនៅចំណេះដឹងអីផ្សេងផ្សេងគឺការផ្លាស់ប្ដូរនៅទម្លាប់ចាស់ចាស់របស់យើងចាចោលយើងទលាប់ដែលយើងអវិជ្ជមានដែលមិនល្អដែលជាផលហុចចាទលាប់ពយាពេលចាទលាប់តែយើងរងចាំទលាប់តែយើងពឹងពាក់ទៅលើគេចាទលាប់តែយើង
ហុចដៃសុំលុយប៉ាម៉ាក់ចាយបងប្អូនចាយប្តីស្រីចាយប្រពន្ធចាយចាអញ្ចឹងគឺត្រឡប់បែបនេះគឺអ្នកនរគ្នាធ្វើការផ្លាស់ប្ដូរក្នុងថ្ងៃទី25ខែ5នឹងចេញទៅហើយយើងសច្ចាថាគ្រប់ពេលចានៅថ្ងៃនេះគឺយើងអនុវត្តនៅត្រឡប់ថ្មីដែលល្អចាក្រោយពីពលឹមអាសាចាហាត់ប្រាណចាហើយយើងផ្លាស់ប្រែអីដែលជាត្រឡប់ចាទៅត្រឡប់ថ្មីថ្មីរបស់យើងដើម្បីឲ្យរីកចម្រើនខ្លួនយើងពីព្រោះថាជោគវាសនារបស់យើងគឺស្ថិតនៅលើយើងផ្លាស់ប្ដូរត្រឡប់ផ្លាស់ប្ដូរជោគវាសនាចាហើយទី2គឺអ្នកនរគ្នាធ្វើការផ្លាស់ប្ដូរសកម្មភាពថ្មីចាអញ្ចឹងសកម្មភាពដែលយើងធ្លាប់ធ្វើពីមុនទីហោថាវាដដែលដដែលដែលថាយើងប្រឹងប្រែងហើយចាក៏ប៉ុន្តែមិនទាន់បានជោគជ័យនៅឡើយឬមួយក៏ជោគជ័យនោះវាមិនទាន់ដល់គោលដៅដែលយើងចង់បានចឹងហើយគឺយើងផ្លាស់ប្ដូរនៅសកម្មភាពថ្មីថ្មីដើម្បី attract ដើម្បីស្រូបដើម្បីទាក់ទាញចានៅគោលដៅរបស់យើងចាអញ្ចឹងអ្នកនរគ្នាអនុវត្តសកម្មភាពថ្មីថ្មីចារាប់ជាពីការស្វែងរកនៅវិធីសាស្ត្រផ្សេងផ្សេងការស្វែងរកនៅការរៀនសូត្រចាគ្រូចាបង្វឹកយើងឬមួយក៏ជាចំណេះដឹងថ្មីថ្មីចាដែលយើងត្រូវព្យាយាមសិក្សារៀនសូត្រដើម្បីធ្វើឲ្យប្រសើរឡើងនៅចំណេះដឹងបច្ចេកទេសរបស់យើងចាក៏ដូចជាវិធីសាស្ត្ររបស់យើងទៅបំបែកគោលដៅនៃសេចក្តីប្រាថ្នារបស់យើងបានលឿនចាអញ្ចឹងអ្នកនរគ្នាអនុវត្តនៅសកម្មភាពថ្មីថ្មីដែលល្អដែលប្រសើរជាងមុនដែលមានធម៌ពលទៅបំបែកនៅគោលដៅសេចក្តីប្រាថ្នារបស់យើងបានលឿនជាងមុនចាហើយទី3គឺអនុវត្តនៅការផ្លាស់ប្ដូរនៅគំនិតថ្មីថ្មីចាផ្លាស់ប្ដូរពីគំនិតចាស់ដែលធ្លាប់តែអវិជ្ជមានអញ្ចឹងយើងក៏ទៅអនុវត្តនៅគំនិតថ្មីថ្មីរបស់យើងចាអញ្ចឹងយើងហ្វឹកហាត់នៅការសាងបង្កើតគំនិតវិជ្ជមានឲ្យបានច្រើនចាអញ្ចឹងបងអូនសួរថាអ្នកគ្រូទឹកខ្មៅនោះស្អីគេចាមកទឹកខ្មៅនោះបានថាយើងគិតអវិជ្ជមានចាអញ្ចឹងគឺយើងធ្វើការហ្វឹកហាត់ពេលខ្លះគឺយើងទ្រាប់តែគិតអវិជ្ជមានហ្នឹងឯងគឺ20 30ឆ្នាំហើយមកឲ្យគិតវិជ្ជមានត្រឹមតែរយៈពេលមួយខែពីរខែហ្នឹងគឺវាមិនទាន់បានទេអញ្ចឹងហើយគឺត្រូវទៀមទាត់ការហ្វឹកហាត់ណាស់ចាគឺធ្វើឲ្យយើងហ្នឹងមានការសមាធិអ្នកនរគ្នាចាអញ្ចឹងយើងសមាធិធ្វើការគិតទៅរកអវ័យដែលថ្មីអវ័យដែលល្អចាបើមិនជាអ្នកនរគ្នាមិនជឿចាពេលខ្លះពេលយើងគិតថាអូគ្មានចេះតែគិតតែល្អតែល្អទេចាមនុស្សដោយសារតែគិតតែល្អហ្នឹងឯងបានគេបោកច្រើនចានេះហើយគឺជាកត្តាដែលទាញយើងឲ្យទៅរកគិតអវិជ្ជមានវិញអញ្ចឹងនៅពេលដែលយើងរៀនគិតល្អល្អបេះដូងរបស់យើងបើកប្រព័ន្ធជំនឿនៅក្នុងខ្លួនប្រាណរបស់យើងបើកចាហ្វ្រេកកង់របស់យើងបញ្ចេញនៅរឿងល្អល្អនោះដែលធ្វើឲ្យចក្រវាលបញ្ជូនមនុស្សដែលល្អល្អដោយតែការគិតរបស់យើងហ្នឹងចូលមកកាន់ជីវិតរបស់យើងចាអញ្ចឹងការដែលយើងមិនបានជួបនោះមកពីយើងម្ដងគិតល្អម្ដងគិតអាក្រក់អញ្ចឹងយើងចាប់ពីថ្ងៃទី25ខែ5ហ្នឹងទៅយើងគិតតែរករឿងដែលល្អល្អបើមិនជាយើងជួបនៅរឿងអវិជ្ជមានព្យាយាមរកហេតុផលល្អល្អយកមកធ្វើការគិតប្រសិនបើយើងច្រឡំនិយាយអវិជ្ជមានចូលនិយាយរឿងវិជ្ជមានដែលល្អល្អនោះមកវិញគឺ4 5 6ដកដើម្បីទប់ស្កាត់នៅរលកសញ្ញាអវិជ្ជមានកុំឲ្យចេញទៅកាន់ចក្រវាលតន់ចា៎ចានេះគឺជាវិធី3នៅក្នុងការដែលអ្នកនរគ្នាអនុវត្តការកែប្រែចាតលាប់ថ្មីនៅថ្ងៃទី25ខែ5 2024នេះអ្នកនរគ្នានឹងឃើញថាខ្លួនរបស់យើងហ្នឹងគឺថ្មីចាជាមនុស្សថ្មីជាមនុស្សដែលទទួលបាននៅសកម្មភាពថ្មីថ្មីអាចនឹងទទួលបាននៅជាមនុស្សដែលនឹងទទួលបាននៅលទ្ធផលថ្មីដែលប្រសើរជាងមុនទៅសម្រេចនៅគោលដៅនៃសេចក្តីប្រាថ្នារបស់យើងពីព្រោះថាថ្ងៃចាគឺកាន់តែទៅមុខតែពេលវេលាគឺទៅមុខហើយគឺមិនបកក្រោយទេអញ្ចឹងគឺយើងអនុវត្តនៅរឿងថ្មីថ្មីចាចោលទ្រលប់ចាស់អស់ចាហើយការគិតថ្មីថ្មីការអនុវត្តសកម្មភាពថ្មីថ្មីដើម្បីទាញយកគោលដៅសេចក្តីប្រាថ្នាថ្មីថ្មីរបស់យើងចាឲ្យបានលឿនជាងមុន
ចាអរគុណច្រើនអ្នកនរគ្នាសម្រាប់ការតាមដានវីដេអូចាអ្នកនរគ្នាកុំភ្លេច Click Subscribe Channel របស់ខ្ញុំផងចាបើសិនជាអ្នកនរគ្នាចង់ចូល Group Telegram អាចចូលនៅក្រោមវីដេអូខាងក្រោមកន្លែងបរិយាយចាគឺអ្នកនរគ្នានឹង Join Telegram បានចាអញ្ចឹងអរគុណជូនពរឲ្យអ្នកនរគ្នាសម្រាប់រាល់សេចក្តីប្រាថ្នាហើយមានការផ្លាស់ប្រែជីវិតជាថ្មីទៅរកគោលដៅថ្មីគឺជាមនុស្សថ្មីដែលមានការគិតវិជ្ជមានច្រើនជាងមុនចាអ្នកនរគ្នានឹងឃើញថាយើងនឹងទទួលបាននូវក្តីសុខនៅក្នុងចិត្តចាហើយនឹងខ្លាយទៅជាមេដៃស្រូបក្តីប្រាថ្នាយើងជួបគ្នានៅវីដេអូក្រោយទៀតកុំភ្លេច Click Subscribe Channel របស់អ្នកគ្រូផងអរគុណច្រើន។